You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំជួនច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស800ខែបុស្សឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃទី23ខែមករាគ្រិស្តសករាជ2014បាទជាកិច្ចចាប់ផ្ដើមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃប្រធានគណៈបក្សសង្គ្រោះជាតិចេញពីកម្ពុជាទៅគៀនកងការគាំទ្រពីសហគមន៍អន្តរជាតិជាថ្មីអង្គការសង្គមស៊ីវិលកម្ពុជានិងអន្តរជាតិស្គាល់ទោសការប្រើប្រាស់អំពើហិង្សានិងកំណើននៃអំពើហិង្សាប្រឆាំងនឹងប្រជាពលរដ្ឋស៊ីវិលធនាគារ ANZ ត្រូវបានគេស៊ើបអង្កេតពីការផ្ដល់ប្រាក់កម្ចីឧបត្ថម្ភដល់គម្រោងការរកស៊ីរបស់អង្គការលីយ៉ុងផាត់ប្រជាពលរដ្ឋខេត្តស្វាយរៀងមានការខ្វល់ខ្វាយអំពីការយាយីពីសត្វក្របីរបស់វៀតណាមរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទជុនចាត់បុតស៊ូមជូនព័ត៌មានពិស្ដាមេដឹកនាំគណៈបក្សសង្គ្រោះជាតិប្រកាសថានឹងធ្វើបាតកម្មជាបន្តទៀតមិនរាថយឡើយតែពួកគាត់កំពុងស្វែងរកការដាក់សម្ពាធបន្ថែមទៀតពីសហគមន៍អន្តរជាតិទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនដើម្បីធានាកុំឲ្យមានការបង្ក្រាបដោយហិង្សាទៅលើបាតុករលោកសំរងស៊ីប្រធានគណៈបកថ្លែងបែបនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃពុធគឺមួយថ្ងៃមុនពេលដែលលោកគ្រងចាក់ចេញពីកម្ពុជាទៅទ្វីបអឺរ៉ុបដើម្បីស្វែងរកការគាំទ្របន្ថែមទៀតពីសហគមន៍អន្តរជាតិដែលលោកអះអាងថាកំពុងតែដាក់សម្ពាធទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនហើយនោះមានសម្ពាធអន្តរជាតិយ៉ាងខ្លាំងមកលើរដ្ឋាភិបាលលោកហ៊ុនសែនសប្តាហ៍សម្ពាធរបស់គេគឺឲ្យបញ្ឈប់អំពើហិង្សាឲ្យវែកមុខអ្នកដែលសម្លាប់កម្មករឲ្យដោះលែងអ្នកដែលជាប់ឃុំឃាំងហើយអ្វីដែលសំខាន់គឺឲ្យផ្ដល់សិទ្ធិសេរីភាពជូនប្រជារាស្ត្រខ្មែរវិញសិទ្ធិសេរីភាពដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញពីព្រោះរដ្ឋធម្មនុញ្ញឥឡូវនេះត្រូវគេព្យួរដូចគេជន់ឈ្លីអញ្ចឹងគឺគេរំលោភគេមិនគោរពសិទ្ធិសេរីភាពឲ្យយើងតវ៉ាឲ្យយើងសម្ដែងមតិឲ្យយើងធ្វើបាតកម្មឥឡូវនេះសហគមន៍អន្តរជាតិកំពុងតែជុលជាមួយរដ្ឋាភិបាលលោកហ៊ុនសែនអញ្ចឹងយើងត្រូវជំរុញឲ្យសម្ពាធពីអន្តរជាតិកាន់តែខ្លាំងឡើងខាងទៀតហើយខ្ញុំជឿថាមិនយូរទេក្នុងរយៈពេលដ៏ខ្លីខាងមុខគឺរដ្ឋាភិបាលទីក្រុងភ្នំពេញគឺច្បាស់ជាយកចិត្តទុកដាក់ហើយនឹងផ្ដល់សិទ្ធិធ្វើបាតកម្មឲ្យយើងវិញតាមផែនការដែលគ្រោងទុកលោកសំរងស៊ីនឹងចេញដំណើរទៅទ្វីបអឺរ៉ុបនៅថ្ងៃប្រហ័សទី23មករានេះទាំងលោកសំរងស៊ីនិងលោកកឹមសុខាសុទ្ធតែបានអះអាងថាពួកលោកមិនកំសាកក្នុងបេសកកម្មតវ៉ារបស់ពួកគាត់ទេតែពួកលោកក៏មិនធ្វើឲ្យភ្លើងដែលលោកអះអាងថាមិនមែនក្រុមលោកអ្នកបង្កាត់នោះឲ្យឆេះរៀលដាលកាន់តែធំនោះដែរយើងអត់យកសាំងយកទៅចាក់លើភ្លើងទេបាទគឺយើងយកទឹកយកទៅបន្លត់ភ្លើងនេះគោលការណ៍របស់គណៈបក្សសង្គ្រោះជាតិមិនមែនថាយើងកំសាកមិនមែនយើងញ៉ាមិនមែនយើងខ្លាចបើយើងញ៉ាយើងកំសាកយើងដេកផ្ទះយើងហើយមិនមែនចេញមុខ10 20 30ឆ្នាំម្នាក់រងគ្រោះទុកវេទនាម្លឹងទេដូច្នេះយើងនៅក្នុងសភាពតស៊ូប៉ុន្តែយើងតស៊ូដើម្បីរស់មិនមែនតស៊ូដើម្បីស្លាប់ទេនេះជាគោលនយោបាយរបស់យើងដើម្បីខ្មែររស់ទាំងអស់គ្នាយើងអត់ចង់ឲ្យប្រជារាស្ត្រណាស្លាប់ទេចឹងហើយបានជាយើងយកបញ្ញាមកដោះស្រាយយើងយកបញ្ញាអត់យកហិង្សាដោយគណៈបព្វជិជនទេបាទដូច្នេះយើងនៅប្រើប្រាស់ច្បាប់អន្តរជាតិច្បាប់ជាតិដោះស្រាយបានយើងឈានទៅច្បាប់អន្តរជាតិតទៀតចឹងហើយសូមបងប្អូនទាំងអស់មានសង្ឃឹមឲ្យតែយើងរួបរวมគ្នាហើយតស៊ូទៅមុខទៀតបាទលោកនាងជាទីមេត្រីតើរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាខាងណាជាអ្នកបង្កាត់ភ្លើងហិង្សាសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទវិភាគមួយអំពីរឿងនេះរបស់លោកវ៉ាន់វិចារនាពេលបន្តិចទៀតនេះ
បាទលោកអ្នកនាងជាទីមេត្រីមានអង្គការសង្គមស៊ីវិលកម្ពុជានិងអង្គការអន្តរជាតិចំនួន181បានចេញសេចក្តីថ្លែងការណ៍រួមមួយថ្កោលទោសចំពោះការប្រើកម្លាំងហិង្សានិងកំណើនអំពើហិង្សាប្រឆាំងនឹងប្រជាពលរដ្ឋស៊ីវិលក្នុងពេលតវ៉ារឿងប្រាក់ខែគោលកាលពីដើមខែមករាអង្គការទាំងនេះក៏នឹងស្វែងរកអន្តរាគមន៍ពីអន្តរជាតិឲ្យតុលាការដោះលែងអ្នកជាប់ឃុំ23នាក់ហើយបើកឲ្យមានការស៊ើបអង្កេតច្បាស់លាស់មួយលោកលេងម៉ាលីមានសេចក្តីរាយការណ៍សេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលកម្ពុជានិងអន្តរជាតិទាំង181ដែលចេញផ្សាយនៅថ្ងៃទី22មករាបានថ្កោលទោសម៉ឺងម៉ាត់ចំពោះការប្រើកម្លាំងប្រដាប់អាវុធលើសលប់និងយ៉ាងសាហាវព្រមទាំងការចាប់ខ្លួនដោយបំពាននិងការប្រព្រឹត្តយ៉ាងអមនុស្សធម៌ដោយអាជ្ញាធរកម្ពុជាក្នុងសេចក្តីថ្លែងការណ៍រួមនេះក៏បានទាមទារឲ្យដោះលែងអ្នកជាប់ឃុំនៅគុកត្រពាំង plong ខេត្តកំពង់ចាមចំនួន23នាក់ដែលកងកម្លាំងរដ្ឋាភិបាលចាប់ដាក់គុកចាប់តាំងពីថ្ងៃទី2និងទី3មករាមកអនុប្រធានផ្នែកឃ្លាំមើលសិទ្ធិមនុស្សនិងជំនួយផ្នែកច្បាប់នៃអង្គការការពារសិទ្ធិមនុស្ស Ad Hoc លោកណៃវ៉ងដាមានប្រសាសន៍ថាអង្គការសង្គមស៊ីវិលទាំងនេះក៏នឹងចាប់ផ្ដើមធ្វើបេសកកម្មដាក់ញត្តិទៅបណ្ដាស្ថានទូតបរទេសនិងស្ថាប័នអន្តរជាតិមួយចំនួននៅរាជធានីភ្នំពេញដើម្បីឲ្យជួយអន្តរាគមន៍ដោះលែងអ្នកដែលកំពុងជាប់ឃុំនៅគុកត្រពាំង plong នោះយើងចង់ឲ្យស្ថានទូតអន្តរជាតិទៅរដ្ឋាភិបាលដើម្បីឲ្យដោះលែងអ្នកទាំង23នាក់ហ្នឹងដែលមានលោកវ៉ុនពៅលោកច័ន្ទពុទ្ធសាសលោកខេងសវឿនហើយនិងកម្មករ20រូបទៀតហ្នឹងឲ្យដោះលែងជាបន្ទាន់និងដោយអត់លក្ខខណ្ឌមូលហេតុចម្បងគឺអ្នកទាំង23ហ្នឹងមិនបានប្រព្រឹត្តទៅអំពើល្មើសនឹងច្បាប់របស់រដ្ឋទេអង្គការសង្គមស៊ីវិលទាំងនេះនឹងដាក់ញត្តិទៅបណ្ដាស្ថានទូតបរទេសនិងស្ថាប័នអន្តរជាតិមួយចំនួនចាប់ពីថ្ងៃទី23ដល់ថ្ងៃទី28មករាហើយជាជំហានដំបូងនៅថ្ងៃទី23មករាអង្គការសង្គមស៊ីវិលទាំងនេះនឹងយកញត្តិទៅដាក់ជូនស្ថានទូតអាល្លឺម៉ង់ថៃអូស្ត្រាលីកូរ៉េខាងត្បូងនិងស្ថានទូតភូមាឬមីយ៉ាន់ម៉ាអង្គការសង្គមស៊ីវិលទាំង181ក៏បានទាមទារឲ្យមានលក្ខខណ្ឌមួយចំនួនដែរដូចជាឲ្យមានបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយដើម្បីរកជនដែលទទួលខុសត្រូវលើការប្រើអំពើហិង្សាលើកម្មករនិងធានាឲ្យបានថាជនប្រព្រឹត្តត្រូវបានយកមកកាត់ទោសដោយគ្មានបង្អង់និងផ្ដល់សំណងដល់អ្នករងរបួសនិងគ្រួសារអ្នកស្លាប់និងទាមទារឲ្យឈប់ប្រើអំពើហិង្សានិងកម្លាំងហួសហេតុដូចជាការចាប់ខ្លួនជនស៊ីវិលដោយបំពាននិងផ្ទុយទៅវិញធានាឲ្យបាននូវការការពារអ្នករស់នៅកម្ពុជាស្ដារឡើងវិញនិងគោរពរដ្ឋធម្មនុញ្ញច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលរដ្ឋាភិបាលកម្ពុជាបានផ្ដល់សច្ចាប័នរួមទាំងគោលការណ៍ជាមូលដ្ឋានរបស់អង្គការសហប្រជាជាតិស្ដីពីការប្រើប្រាស់កម្លាំងនិងអាវុធដោយមន្ត្រីប្រតិបត្តិច្បាប់គោរពកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយអនុសញ្ញានៃអង្គការអន្តរជាតិខាងការងារនិងសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សសេចក្តីថ្លែងការណ៍រួមក៏បានទាមទារឲ្យរាជរដ្ឋាភិបាលកម្ពុជាត្រូវតែធានាថារាល់សកម្មភាពរបស់ខ្លួនគឺអនុវត្តតាមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សមួយរយៈកន្លងមកនេះមានអង្គការជាតិនិងអន្តរជាតិមួយចំនួនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងអំពាវនាវជាហូរហែទាមទារឲ្យដោះលែងអ្នកជាប់ឃុំ23នាក់នៅត្រពាំង plong នោះហើយគាំទ្រការទទូចរបស់អង្គការសហប្រជាជាតិឲ្យរដ្ឋាភិបាលកម្ពុជាស៊ើបអង្កេតការប្រើប្រាស់កម្លាំងនិងអាវុធហួសហេតុបាញ់សម្លាប់និងធ្វើឲ្យរបួសកម្មករអ្នកតវ៉ាក្នុងពេលធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែគោល$160ទន្ទឹមគ្នានឹងការចេញសេចក្តីថ្លែងការណ៍រួមរបស់អង្គការទាំង181នេះដែរនៅថ្ងៃទី22មករាមេធាវីការពារក្តីឲ្យអ្នកជាប់ឃុំ22នាក់ក្នុងចំណោម23នាក់បានដាក់ពាក្យប្តឹងទៅសាលាឧទ្ធរដោយជំទាស់នឹងសេចក្តីសម្រេចរបស់សាលាដំបូងដែលបានបដិសេធមិនឲ្យអ្នកទាំង22នាក់នោះនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី14មករាមេធាវីលោកវ៉ុនពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបានប្តឹងទៅសាលាឧទ្ធរមុនគេបន្ទាប់ពីសាលាដំបងសម្រេចមិនឲ្យលោកវ៉ុនពៅនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី8មករាខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញបាទទន្ទឹមគ្នានេះដែរក្រុមប្រឹក្សាសហជីពកម្ពុជាបានស្នើឲ្យក្រសួងការងារចាត់វិធានការផ្លូវច្បាប់ចំពោះសហជីពមួយចំនួនដែលក្រុមប្រឹក្សាសហជីពកម្ពុជាចោទថាជាបទបង្កកុបកម្មហិង្សាខុសច្បាប់គំរាមកំហែងដល់សមាជិករបស់ខ្លួនក្នុងពេលបំពេញការងារប្រធានក្រុមប្រឹក្សាសហជីពកម្ពុជាលោកសោមអូនបានថ្លែងនៅថ្ងៃទី22មករាថាលោកសូមឲ្យរដ្ឋមន្ត្រីក្រសួងការងារ
จัดวิธีการตามฉบับចំពោះមេដឹកនាំសហជីពនិងជនដៃដល់ដែលលោកចោទថាបានប្រព្រឹត្តអំពើញុះញង់គំរាមកំហែងបង្កហិង្សាទៅលើកម្មករលោកបញ្ជាក់ថាមេសហជីពដែលបានប្រព្រឹត្តអំពើញុះញង់កម្មករនោះមានប្រមាណពី6ទៅ7សហជីពក្នុងនោះមានដូចជាសហភាពសហជីពកម្ពុជារបស់លោករងឈុនសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេររបស់លោកអាត់ធុនសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវិទ្យាភ័ណ្ឌកាត់ដេររបស់អ្នកស្រីមុំញឹមជាដើមបាទទី1ក្រុមសហជីពខ្លះហ្នឹងគាត់គឺកុបកម្មហើយគាត់រំខានទៀតមិនមែនថាគាត់ធ្វើដល់ហ្នឹងទេគឺថាគាត់ដើរទៅរំខានអុកឡុកទៅតាមរោងចក្រកន្លងមកហ្នឹងគឺកម្មករគាត់ធ្វើអត់កើតទេដោយសារគាត់ទៅគម្រាមគប់ដុំថ្មបើមិនចេញក្រៅទេរោងចក្រហ្នឹងគឺវាអាចខូចខាតដូចជាដើមអញ្ចឹងអាហ្នឹងជាបញ្ហាដែលយើងបារម្ភហើយធ្វើឲ្យបងប្អូនយើងហ្នឹងក៏អត់ហ៊ានចូលធ្វើការដល់ហ៊ានចូលធ្វើការអញ្ចឹងអាប្រាក់ឈ្នួលប្រចាំថ្ងៃរបស់គាត់ហើយនឹងផលប្រយោជន៍ផ្សេងៗហ្នឹងត្រូវបាននិយោជកកាត់អញ្ចឹងហើយខ្ញុំគិតថាសូមធ្វើម៉េចកុំឲ្យមានការផ្នែកហ្នឹងហើយបើយើងយោងតាមច្បាប់សហជីពណាដែលគាត់ធ្វើកុបកម្មគាត់ធ្វើចោះប៉ុន្តែគាត់ត្រូវគោរពសហជីពណាដែលគេអត់ធ្វើក្រៅពីការស្នើចាត់វិធានការសហជីពនេះនៅមាន3ចំណុចផ្សេងទៀតដែលក្រុមប្រឹក្សាសហជីពកម្ពុជាបានដាក់លិខិតទៅរដ្ឋមន្ត្រីក្រសួងកាងារក្រុមប្រឹក្សាសហជីពបានគាំទ្ររដ្ឋាភិបាលក្នុងការបង្កើតគណៈកម្មាធិការស្រាវជ្រាវប្រាក់ឈ្នួលអបបរិមាសម្រាប់កម្មករនិយោជិកផ្នែកវាយនភ័ណ្ឌសម្លៀកបំពាក់និងផលិតស្បែកជើងចំណុចមួយទៀតគឺស្នើឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការម៉ឺងម៉ាត់ដើម្បីអនុវត្តនីតិវិធីនៃការធ្វើកោតកម្មឲ្យបានត្រឹមត្រូវតាមច្បាប់ការពារសន្តិសុខសង្គមនិងការពារកម្មករដែលមានបំណងធ្វើការនិងចុងក្រោយសូមឲ្យរដ្ឋមន្ត្រីក្រសួងកាងារអន្តរាគមន៍ទប់ស្កាត់អតិផរណាតម្លៃឈ្នួលផ្ទះទឹកភ្លើងឈ្នួលមធ្យោបាយធ្វើដំណើររបស់កម្មករនិងទំនិញផ្សេងៗឆ្លើយតបបញ្ហានេះប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេរកម្ពុជាអ្នកស្រីមុំញឹមបានចាត់ទុកថាការលើកឡើងដូចនេះគឺជាការបង្កាច់បង្ខូចសហជីពរបស់អ្នកស្រីហើយអ្នកស្រីមិនខ្លាចចំពោះការចាត់វិធានការតាមផ្លូវច្បាប់ឡើយបាទលោកនាងជាទីមេត្រីកម្មករនិងតំណាងកម្មករនៅឯខេត្តកំពង់ចាមឯនោះវិញក៏ត្រូវថៅកែបញ្ឈប់ពីការងារជាបន្តបន្ទាប់ក្រោយពីពួកគេចេញធ្វើបាតកម្មដើម្បីទាមទារដំឡើងប្រាក់ខែគោល$160នោះដែរតំណាងសហជីពក្នុងរោងចក្របានលើកឡើងថាការចរចារវាងភាគីរោងចក្រនិងភាគីសហជីពនៅមន្ទីរការងារកន្លងមកត្រូវបរាជ័យដោយខាងរោងចក្រមិនព្រមអនុញ្ញាតឲ្យតំណាងសហជីពចូលធ្វើការវិញលោកសូតសុប្រាថ្នារាយការណ៍ព័ត៌មាននេះតំណាងកម្មករនៅរោងចក្រ Methei Cambodia ឬ Met Hattan នៅខេត្តកំពង់ចាមជាច្រើនអ្នកនៅតែមិនទាន់អនុញ្ញាតឲ្យចូលធ្វើការដោយដើមវិញឡើយមិនតែប៉ុណ្ណោះតំណាងសហជីពនិងកម្មករជាច្រើនអ្នកនៅថ្ងៃទី22មករាក៏ត្រូវបានភាគីរោងចក្របណ្តេញចេញជាបន្តបន្ទាប់ថែមទៀតស្ថានភាពបែបនេះកើតមានបន្ទាប់ពីមានការចរចារវាងភាគីតំណាងកម្មករនិងភាគីរោងចក្រ Methei Cambodia ឬ Met Hattan នៅមន្ទីរការងារខេត្តកំពង់ចាមកាលពីពេលកន្លងទៅត្រូវបរាជ័យប្រធានសហជីពរោងចក្រ Methei Cambodia លោកចនធៀងមានប្រសាសន៍ថាបន្ទាប់ពីមានជំនួបចរចារវាងតំណាងកម្មករជាមួយភាគីរោងចក្រនៅមន្ទីរការងារកាលពីថ្ងៃទី16មករាត្រូវបរាជ័យនោះពួកលោកដែលជាសហជីពជាច្រើនអ្នកមិនទាន់បានចូលធ្វើការវិញឡើយជាហេតុធ្វើឲ្យកម្មករដែលកំពុងតែធ្វើការងារនៅក្នុងរោងចក្រជួបបញ្ហាផ្សេងៗមិនចេះចប់ជាក់ស្ដែងនៅថ្ងៃទី22មករាសហជីពនិងកម្មករជិត30នាក់ត្រូវបានរោងចក្របន្លែងចេញពីក្រុមហ៊ុនដែលយកលេសថាពួកគាត់បានឈប់ជាច្រើនថ្ងៃលើសពីច្បាប់នៅក្នុងរោងចក្រអនុញ្ញាតលោកបន្តថាប្រសិនបើរោងចក្រព្រមទទួលយកកម្មករទាំងនោះវិញគឺត្រូវចាត់ទុកពួកគាត់ជាកម្មករថ្មីទាំងអស់ដែលធ្វើឲ្យកម្មករត្រូវបាត់បង់ប្រាក់អតីតភាពការងារទាំងស្រុងលោកយល់ថារោងចក្រធ្វើដូចនេះគឺជារឿងដែលខុសទៅនឹងច្បាប់ការងារដែលជាហេតុធ្វើឲ្យពួកលោកមិនអាចទទួលយកបានឡើយអ្វីដែលពួកខ្ញុំធ្វើកោតកម្មហ្នឹងហើយជាសិទ្ធិសេរីភាពរបស់កម្មករកម្មការងារយើងទាំងអស់ដែរដែលក្នុងច្បាប់គេបានចែងច្បាស់ដែរថាសិទ្ធិយើងមានសិទ្ធិគ្រប់គ្រាន់ធ្វើកោតកម្មធ្វើអីចឹងដោយសារបញ្ហាហ្នឹងឯងគិតថាអ្វីដែលក្រុមហ៊ុនធ្វើហ្នឹងគឺជាមនោគិតមួយដល់កម្មករយើងទាំងអស់ហ្នឹងលោកបន្តថានៅពេលដែលកម្មករធ្វើការដោយមិនមានសហជីពពួកលោកនោះភាគីរោងចក្របានធ្វើទុកបុកម្នេញដល់កម្មករជាហោហែហើយប្រសិនបើនរណាចេញមុខតវ៉ាត្រូវបណ្តេញចេញលោកបន្ថែមថាក្រៅពីនេះកម្មករដែលជាសមាជិកសហជីពសហព័ន្ធកម្ពុជាត្រូវបានបង្ខំឲ្យចូលជាសមាជិកសហជីពផ្សេងដែលមានទំនោរគាំទ្រខាងភាគីរោងចក្រទៀតផងវិទ្យុអាស៊ីសេរីមិនទាន់អាចស្នើសុំការបកស្រាយពីភាគីរោងចក្រគឺអ្នកបកប្រែភាសាចិនលោកសំសីហាបានឡើយនៅថ្ងៃទី22មករាដោយឡែកអនុប្រធានមន្ទីរការងារខេត្តកំពង់ចាមលោកអ៊ុំវាសនាបានមានប្រសាសន៍ថា
បញ្ហាដែលកើតឡើងនៅក្នុងរោងចក្រមេថេកម្ពុជាជាបញ្ហាបច្ចេកទេសហើយការចរចាកន្លងទៅត្រូវបរាជ័យនោះដោយសារតែភាគីទាំងសងខាងប្រកាន់គោលជំហររឹងរូសដូចគ្នាហើយការចរចាមិនអាចចុះសម្រុងខាងមន្ទីរក៏បានបញ្ជូនករណីនេះទៅក្រុមប្រឹក្សាការងារអាជ្ញាកណ្ដាលដើម្បីដោះស្រាយបន្តទៀតខាងមជ្ឈមវិទ្យាក៏គាត់ប្រកាន់ចំហទាមទារសង្រឹងរៀងខ្លួនណាខាងក្រុមហ៊ុនក៏ថាដោយសារចាំលទ្ធផលពីតុលាការគេថាមិនគាត់នឹងពិចារណាឡើងវិញតែទៅទទួលយកមិនទទួលយកណាតែខាងសហជីពខាងសង្គមជាតិគាត់ថាឲ្យសូមជួយពិការសិនទៅចាំតុលាការថាមិនថាគេសម្រេចមិនចាំគិតតាមនឹងដែរអញ្ចឹងវាពិបាកដែរវាពិបាកព្រោះមជ្ឈមវិទ្យាគេប្រកាន់ចំហសង្រឹងរៀងខ្លួនហ្នឹងខ្ញុំគិតថាបើសិនជាគាត់មិនព្រមអញ្ចឹងទេយើងមានតែបញ្ជូនទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលហើយចាំអាជ្ញាកណ្ដាលគេកាត់សេចក្តីមកថាមិនថាម៉ាហ្នឹងចាំគេតាមលទ្ធផលទៅណាលោកបន្តថាចំពោះការបណ្តេញចេញសហជីពរួមនឹងកម្មករជាច្រើនអ្នកនឹងការគៀបសង្កត់ផ្សេងពីសំណាក់ថៅកែរោងចក្រនោះខាងមន្ទីរមិនទាន់ទទួលបានព័ត៌មាននោះនៅឡើយទេប៉ុន្តែប្រសិនបើជាមានករណីបែបនេះមែនក៏បីសហជីពឬកម្មករដែលមានបញ្ហាទាំងនោះដាក់ពាក្យស្នើសុំមកខាងមន្ទីរការងារដើម្បីធ្វើការផ្សះផ្សានិងត្រួតពិនិត្យពីមូលហេតុឲ្យបានច្បាស់លាស់យ៉ាងណាក៏ដោយប្រធានសហជីពលោកជាន់ធៀងបានបញ្ជាក់ថាទាំងសហជីពនិងកម្មករដែលត្រូវបណ្តេញចេញពីការងារដែលគិតមកដល់ពេលនេះគឺមានចំនួនប្រមាណជា50នាក់ហើយដោយឡែកខាងសហជីពលោកក៏បានត្រៀមខ្លួននៅក្នុងការជួបចរចាជាមួយភាគីរោងចក្រនៅឯក្រុមប្រឹក្សាអាជ្ញាកណ្ដាលរួចហើយដែរហើយប្រសិនបើជានៅតែមិនអាចដោះស្រាយសមស្របសម្រាប់ពួកលោកទេនោះអាចនឹងមានការធ្វើបាតកម្មដោយសន្តិវិធីបន្តទៀតខ្ញុំសូត្រសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមអាស៊ីសេរីសារព័ត៌មានអូស្ត្រាលី The Sydney Morning Herald ច្បាប់ចេញផ្សាយនៅថ្ងៃប្រហ័សទី23មករានេះបានឲ្យដឹងថាធនាគារ ANZ នៅប្រទេសអូស្ត្រាលីដែលបានឲ្យប្រាក់កម្ចីរាប់សិបលានដុល្លារដល់អង្គការលីយ៉ុងផាត់តាមរយៈធនាគារ ANZ នៅកម្ពុជារបស់ក្រុមហ៊ុន Royal Group នៃអង្គការគិតមេងត្រូវបានគេស៊ើបអង្កេតពីបទផ្ដាល់ប្រាក់កម្ចីឧបត្ថម្ភដល់គម្រោងរកស៊ីមិនគប្បីមួយដែលពាក់ព័ន្ធដល់ការកេងប្រវ័ញ្ចពលកម្មកុមារការរឹបអូសយកដីពីប្រជាពលរដ្ឋការបណ្តេញមនុស្សចេញទាំងបង្ខំនិងការបង្កឲ្យមានការខ្វះស្បៀងអាហារនៅកម្ពុជាសារព័ត៌មានបន្តថាអ្នកនាំពាក្យធនាគារ ANZ និយាយថាធនាគារកំពុងតាមដានស្ថានភាពនេះនៅកម្ពុជាហើយបានស្នើឲ្យក្រុមហ៊ុនរបស់អង្គការលីយ៉ុងផាត់ដោះស្រាយដល់ប្រជាពលរដ្ឋដែលពាក់ព័ន្ធឲ្យបានត្រឹមត្រូវពីខេត្តស្វាយរៀងឯនោះវិញប្រជាពលរដ្ឋនៅទីនោះក្រៅពីការខ្វល់ខ្វាយអំពីការបាត់បង់ទឹកដីទៅខាងវៀតណាមឥឡូវនេះពួកគេមានកង្វល់ពីការបាត់ស្មៅទៀតអ្នកឆ្លើយឆ្លងព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកហ៊ុំចម្រើនរាយការណ៍ពីក្រុងបាវិតខេត្តស្វាយរៀងមកថាអ្នកស្រុកកំពុងមានការព្រួយបារម្ភពីការដែលវៀតណាមដេញក្របីទាំងវងរបស់ពួកគេឲ្យចូលមកដណ្ដើមស៊ីស្មៅនៅក្នុងទឹកដីខ្មែរប្រជាពលរដ្ឋរស់នៅតំបន់ជាយដែនជាប់ប្រទេសវៀតណាមរៀបរាប់បញ្ជាក់ថាសត្វក្របីទាំងតូចទាំងធំរបស់ជនជាតិវៀតណាមសម្រុកដេញចូលមកលេងឲ្យស៊ីស្មៅដោយសេរីជាមួយក្របីខ្មែរនៅក្រុងបាវិតទាំងហ្វូងយ៉ាងកកឹកកក្រែងរៀងរាល់ថ្ងៃហើយព្រមទាំងមានម្ចាស់របស់វាដែលខ្វៀលក្របីយ៉ាងរំភើយទៀតផងប្រជាពលរដ្ឋរស់នៅតំបន់ជាយដែននៅភូមិតាបឹបសង្កាត់បាវិតអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការទប់ស្កាត់ដើម្បីការពារបញ្ឈប់សកម្មភាពរបស់ជនជាតិវៀតណាមមិនឲ្យនាំហ្វូងក្របីដេញចូលមកស៊ីស្មៅនៅលើទឹកដីរបស់កម្ពុជាតទៅទៀតអ្នកស្រីមេងសុផានថ្លែងបញ្ជាក់នៅថ្ងៃទី22មករាថាចំពោះក្របីរបស់ខ្មែរវិញមិនងាយចូលទៅរកស៊ីស្មៅនៅលើទឹកដីរបស់វៀតណាមសូម្បីតែមួយចំអាមដីក៏ពុំអាចចូលទៅបានដែរប៉ុន្តែចំពោះសត្វក្របីរបស់ជនជាតិវៀតណាមវិញគេអាចដេញចូលមកដីខ្មែរព្រមទាំងមានម្ចាស់មកជាមួយផងដោយសេរីពុំមានអាជ្ញាធរណាគិតគូរហាមឃាត់សកម្មភាពរបស់ពួកគេឡើយមានមនុស្សដេញមកវាមកមើលខ្លួនវាហ្មងហើយវាមកមើលក៏10ម៉ោងទៅវិញទៅដល់ព្រឹកឡើងវានាំមកវិញមករាល់ថ្ងៃរាល់ពេលវេលាហ្នឹងឃើញថាប៉ុណ្ណឹងមកតែរាល់ថ្ងៃចឹងទៅរាល់ថ្ងៃណាក៏ថ្ងៃវាមកដែរមកព្រឹកងាយទៅដល់ម៉ោងទៅវិញទៅក្បីទៅ2 3ដែរក្បីច្រើនណាស់ក្បីជាប់50 100មករហូតមកគ្នាវាហ្នឹងហើយមើលមក2នាក់អីចឹងទៅមកដេញទៅវិញទៅមករាល់ថ្ងៃតែខានថ្ងៃណាទេឆ្លើយតបនឹងបញ្ហានេះអភិបាលក្រុងបាវិតលោកណេបសារុនមានប្រសាសន៍បញ្ជាក់ថាលោកនៅពុំទាន់ទទួលបានព័ត៌មានជុំវិញសត្វក្របីរបស់ជនជាតិវៀតណាមចូលមកខ្វៀលឲ្យស៊ីស្មៅនៅលើទឹកដីរបស់ខ្មែរនៅក្រុងបាវិតនោះនៅឡើយទេលោកណេបសារុនថ្លែងបន្តថាលោកនឹងធ្វើការតាមដានត្រួតពិនិត្យនៅសកម្មភាពនេះ
តំបន់ដែលជនជាតិវៀតណាមឃ្វាលក្របីនៅលើទឹកដីរបស់កម្ពុជាស្ថិតនៅតំបន់ជាប់ជាយដែនកម្ពុជាវៀតណាមនៅភូមិតាបិបប៉ែកខាងត្បូងនៃសង្កាត់និងក្រុងបាវិតខេត្តស្វាយរៀងប្រជាពលរដ្ឋឲ្យដឹងថាជនជាតិវៀតណាមគេដេញក្របីចូលមកឃ្វាលនៅលើទឹកដីខ្មែរភាគច្រើននៅរដូវប្រាំងគឺចាប់ពីខែធ្នូដល់ខែមិថុនាហើយគេច្រើនដេញក្របីមកឃ្វាលចំនួន2ដងក្នុងមួយថ្ងៃគឺនៅពេលព្រឹកចាប់ពីម៉ោង 7 រហូតដល់ម៉ោង 11 ថ្ងៃទើបគេដេញក្របីចូលទៅក្នុងទឹកដីរបស់វៀតណាមវិញហើយជនជាតិវៀតណាមគេដេញក្របីមកឃ្វាលម្ដងទៀតនាពេលរសៀលគឺចាប់ពីម៉ោង 2 រហូតដល់ប្រមាណជាម៉ោង 4 រសៀលប្រជាពលរដ្ឋថ្លែងបន្តថាសត្វក្របីដែលជនជាតិវៀតណាមដេញមកឃ្វាលឲ្យស៊ីស្មៅក្នុងទឹកដីខ្មែរប្រមាណពី50ទៅ100ក្បាលក្នុងមួយថ្ងៃហើយក្នុងមួយហ្វូងមានម្ចាស់ក្របីជនជាតិវៀតណាមដើរអមជួនម្នាក់ជួនពីរនាក់រៀងរាល់ថ្ងៃខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តស្វាយរៀងមន្ត្រីគណៈបកសង្គ្រោះជាតិបានចោទប្រកាន់តុលាការនិងស្នងការនគរបាលខេត្តកំពង់ឆ្នាំងថាមានភាពអល់ឯកក្នុងការរកយុត្តិធម៌និងអនុវត្តខុសនីតិវិធីច្បាប់ក្នុងសំណុំរឿងរបស់ខ្លួនការចោទប្រកាន់នេះធ្វើឡើងបន្ទាប់ពីតំណាងអัยការនៃសាលាដំបងខេត្តកំពង់ឆ្នាំងច្រានចោលលិខិតស្នើសុំពន្យាលើការដោះស្រាយបណ្ដឹងចំនួន7ផ្សេងៗគ្នាទាក់ទងទៅនឹងករណីបំផ្លាញស្លាកសញ្ញាគណៈបកសង្គ្រោះជាតិកាលពីអំឡុងខែមិថុនាឆ្នាំ2013កន្លងទៅសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកចិនជេថាមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងព្រមមានលើកយកបណ្ដឹងរបស់ខ្លួនទាំងអស់ទៅសាលាឧទ្ធរឬតុលាការកំពូលប្រសិនបើសមត្ថកិច្ចនិងសាលាដំបងខេត្តនេះនៅតែមានភាពយឺតយ៉ាវនិងប្រងើយកន្តើយក្នុងការរកយុត្តិធម៌ជូនគណៈបករបស់ខ្លួនទៀតនោះអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកនូចម្រើនមានប្រសាសន៍នៅថ្ងៃទី22ខែមករាថាលោកនិងក្រុមការងារបានធ្វើលិខិតផ្លូវការដាក់ជូនតំណាងអัยការដើម្បីសុំពន្យានីតិវិធីចំនួន2លើករួចមកហើយក៏ប៉ុន្តែត្រូវបានគេបដិសេធលោកថាបញ្ហានេះអាចបណ្ដាលមកពីការរើសអើងគណៈបកនយោបាយនិងមិនហ៊ានចាត់វិធានការទៅលើកូនចៅឬបកពួករបស់ខ្លួនខ្ញុំយល់ឃើញថាការធ្វើនេះវាដូចជាប្រងើយកន្តើយហើយដូចជាមិនសមស្របនឹងនីតិវិធីច្បាប់លិខិតជូនដំណឹងនិងដីកាបញ្ជូនរឿងឲ្យស៊ើបសួររបស់សាលាដំបងខេត្តកំពង់ឆ្នាំងដែលវិទ្យុអាស៊ីសេរីទទួលបាននៅថ្ងៃទី22ខែមករាព្រះរាជអាជ្ញាអមសាលាដំបងលោកពេញវិបុលបានបញ្ជូនសំណុំរឿងចំនួន7របស់គណៈបកសង្គ្រោះជាតិទៅស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដើម្បីស៊ើបសួរនៅថ្ងៃទី28ខែមិថុនាឆ្នាំ2013នៅក្នុងដីកាបញ្ជូននោះក៏មានឈ្មោះជនសង្ស័យជាស្នងការរងនិងមន្ត្រីជាន់ខ្ពស់មួយចំនួននៅក្នុងស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដែរហើយរហូតមកដល់ពេលនេះគេនៅមិនទាន់ដឹងថាលទ្ធផលនៃការស៊ើបអង្កេតនោះបានកម្រិតណានោះទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ឆ្នាំងលោកពេញវិបុលដើម្បីសុំការអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី22ខែមករាយ៉ាងណានាយកក្រឡាបញ្ជីអัยការលោកហឹមពុទ្ធាសូរិយៈមានប្រសាសន៍ថាការបញ្ជូនរឿងឲ្យស៊ើបសួរនេះខាងតំណាងអัยការបានចេញសេចក្តីជូនដំណឹងមួយដល់តំណាងគណៈបកសង្គ្រោះជាតិរួចហើយលោកថាលោកពុំមានពេលគ្រប់គ្រាន់ក្នុងការតាមដានឬសួរនាំទៅខាងស្នងការដ្ឋាននគរបាលចំពោះសំណុំរឿងនេះឡើយក៏ប៉ុន្តែលោកបានជំរុញឲ្យដើមបណ្ដឹងទៅសួរខាងមន្ត្រីនគរបាលយុត្តិធម៌ដោយខ្លួនឯងគាត់បានទទួលដំណឹងពីយើងហើយព្រោះគាត់អត់បានទៅសាកសួរទៅខាងស្នងការគាត់ចេះតែមកសួរពីយើងបើអញ្ចឹងខ្ញុំថាបងដាក់ពាក្យមកវាខុសកន្លែងដែលយើងត្រូវសាកសួរហើយវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងទៅស្នងការនគរបាលខេត្តកំពង់ឆ្នាំងលោកអាតខេមជាច្រើនដងក៏ប៉ុន្តែលោកមិនទទួលទូរស័ព្ទដើម្បីពន្យល់ជុំវិញបញ្ហានេះឡើយនៅថ្ងៃទី22ខែមករាប្រធានផ្នែកអង្គការនៃសមាគមអាត6លោកនីចរិយាថ្លែងថាការបដិសេធមិនទទួលយកលិខិតស្នើសុំពន្យានីតិវិធីក្នុងសំណុំរឿងព្រហ្មទណ្ឌរបស់ដើមបណ្ដឹងនោះគឺជាការអនុវត្តខុសនីតិវិធីរបស់តំណាងអัยការលោកបន្តថាដើមបណ្ដឹងអាចប្តឹងទៅសាលាឧទ្ធរដើម្បីសុំឲ្យអគ្គព្រះរាជអាជ្ញាចាត់វិធានការឬបង្ខំឲ្យព្រះរាជអាជ្ញាចាត់វិធានការត្រឹមត្រូវឡើងវិញសាលា
ងអាយកាអាចធ្វើការសាកសួរប៉ូលីសយុតិធម៌បានប៉ុន្តែប៉ូលីសយុតិធម៌ធ្វើការនឹងអត់ថាក្នុងរយៈពេលមួយវែងចឹងទេអញ្ចឹងរឿងនេះរាជការត្រូវតែមានវិធានការជាមួយនឹងប៉ូលីសយុតិធម៌ដែរដើម្បីឲ្យបញ្ជូនទៅលើធ្វើការសាកសួរអំពីដំណើរការនៃការសួរបន្ទាបបន្ថែមនេះគណៈបកសង្គ្រោះជាតិបានរៀបចំពាក្យបណ្ដឹងចំនួន7ផ្សេងគ្នាទាក់ទងនឹងករណីវាយកំទេចនិងដកយកស្លាកសញ្ញាគណៈបកសង្គ្រោះជាតិចំនួន11ផ្ទាំងនៅអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013បទល្មើសនេះត្រូវបានមន្ត្រីគណៈបកប្រឆាំងអះអាងថាមានការប្រព្រឹត្តដោយកម្លាំងអាជ្ញាធរនិងជនមិនស្គាល់មុខមួយចំនួនរបស់គណៈបកប្រជាជនកម្ពុជាខ្ញុំបាទចិនជេថាវុទ្ធុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងពីខេត្តមណ្ឌលគិរីប្រជាពលរដ្ឋជនជាតិភ្នងនៅស្រុកកោះញែកបានចោទប្រកាន់ក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចចំនួន2ថាបានកាប់យកឈើមានតម្លៃរាប់ពាន់ដើមពីក្នុងព្រៃសហគមន៍ការពារក្រុមអ្នកអភិរក្សព្រៃឈើទាំងនោះក៏បានចោទប្រកាន់ទៅអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចជំនាញថាមិនបានចាត់វិធានការទប់ស្កាត់បទល្មើសព្រៃឈើនោះឡើយលោករដ្ឋាភិបាលរាយការណ៍អំពីរឿងនេះប្រជាពលរដ្ឋជនជាតិដើមភ្នងអ្នកអភិរក្សព្រៃឈើនៅភូមិស្រែធំឃុំសុកសានស្រុកកោះញែកខេត្តមណ្ឌលគិរីនៅថ្ងៃពុធទី22ខែមករាអំពាវនាវសូមឲ្យអាជ្ញាធរខេត្តចាត់វិធានការបញ្ឈប់សកម្មភាពកាប់យកឈើប្រណិតមានតម្លៃក្នុងព្រៃសហគមន៍ដោយបំពានច្បាប់សេចក្តីអំពាវនាវនេះធ្វើឡើងបន្ទាប់ពីតំណាងសហគមន៍មួយក្រុមកាលពីដើមសប្តាហ៍បានស្វែងរកកិច្ចគាំពារពីមន្ត្រីស្ទីមនោះខេត្តដើម្បីប្រឹក្សារកវិធីផ្លូវច្បាប់រារាំងសកម្មភាពកាប់បំផ្លាញព្រៃឈើបានតទៅទៀតតំណាងសហគមន៍លោកសភ័ក្ររៀបរាប់ថាឈើមានតម្លៃរាប់ពាន់ដើមក្នុងព្រៃសហគមន៍ត្រូវបានគេកាប់យកតាំងពីឆ្នាំ2012រហូតបច្ចុប្បន្នលោកបន្តថាបច្ចុប្បន្នក្រុមហ៊ុនសម្បទានចំនួន2ដែលជាទូទៅគេហៅឈ្មោះកាត់ថាក្រុមហ៊ុន95និងក្រុមហ៊ុន97មានបរិវេណដីជិតនឹងព្រៃសហគមន៍គឺជាប់ពាក់ព័ន្ធសកម្មភាពកាប់យកឈើក្នុងព្រៃសហគមន៍សូមឲ្យដល់កាត់ទៅអធិការសេចក្តីរាយការណ៍របស់សហគមន៍ភូមិស្រែធំបញ្ជាក់ចំឈ្មោះតំណាងក្រុមហ៊ុន95លោកច័កនិងមេការឈ្មោះដុំថលពាក់សាក់3មេការក្រុមហ៊ុន97លោកថេនចន្ទរៈក្រុមសហគមន៍ក៏បានចោទប្រកាន់មេឃុំសុកសានលោកសានចិននិងអនុប្រធាននគរបាលប៉ុស្តិ៍ឃុំសុកសានលោកសានកិលថាជាអ្នកបើកដៃក្នុងបទល្មើសព្រៃឈើនេះដូចគ្នាវិទ្យុអស៊ីសេរីនៅថ្ងៃទី22ខែមករាមិនអាចស្វែងរកអត្តសញ្ញាណតំណាងក្រុមហ៊ុនទាំងពីរសូមបំភ្លឺសេចក្តីចោទប្រកាន់នេះបានទេយ៉ាងនេះក្តីមេឃុំសុកសានលោកសានចិនបានបដិសេធថាការចោទនេះគឺជារឿងមិនពិតលោកទទួលស្គាល់ថាមានការលួចកាប់ឈើក្នុងព្រៃសហគមន៍មែនប៉ុន្តែជាបទល្មើសតូចតាចព្រៃនោះដែលគេយកហ្នឹងគឺតែរបស់គេចោលរបស់ចុងតែគាត់អត់ការពារតែឥឡូវហ្នឹងគេយកតែចុងហ្នឹងមានណាឈើហ្នឹងពួកគាត់នឹងដឹងស្រាប់ហើយចេះថាតំបន់ព្រៃអភិរក្សភូមិស្រែធំមានផ្ទៃដី 3000 ហិកតាប្រធានក្រុមការពារព្រៃអភិរក្សសហគមន៍ស្រែធំលោកចរានចែនមានប្រសាសន៍បញ្ជាក់ថាអង្គការមូលនិធិអន្តរជាតិដើម្បីធនធានធម្មជាតិហៅកាត់ថា WWF ប្រចាំខេត្តនិងស្ថាប័នពាក់ព័ន្ធបានប្រគល់ព្រៃនេះមកសហគមន៍ការពារតាំងពីឆ្នាំ2005រហូតមកលោកបន្តថាក្រុមអាជ្ញាធរមិនបានសហការជួយសហគមន៍ក្នុងកិច្ចបង្ក្រាបបទល្មើសព្រៃឈើនោះឡើយថាវាមិនខំនឹងបើកដែរបានវាចូលបានគេកាត់ទៅស្មាត់ទេរឿងធ្វើស្នងមានតែចំកាត់ទេគាត់ថាអស់ទៅសម្រាប់ហ្នឹងត្រូវគេលេងឲ្យធ្វើស្នងទៀតនាយកកម្មវិធីនៃអង្គការសហប្រតិបត្តិការកម្ពុជាអន្តរជាតិ ICC លោកជេងសុផលក៏សម្គាល់ថាអ្វីដែលក្រុមសហគមន៍ស្រែធំលើកឡើងគឺក្រុមការងារមូលដ្ឋានអង្គការលោកក៏បានទទួលព័ត៌មានដូចគ្នានិងបានផ្ដល់ព័ត៌មាននេះជូនអង្គការពាក់ព័ន្ធរួចហើយតាមបុគ្គលិកយើងឃើញថាមានបញ្ហាអញ្ចឹងមែនតែដំណឹងប្រជាពលរដ្ឋគាត់ជាប្រាប់យើងហៅហើយពីការលំបាករបស់គាត់គេចេះលួចកាប់ព្រៃឈើអីហៅហើយអញ្ចឹងហើយអត់មានអ្នកណាជួយបានមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាមានប្រសាសន៍បញ្ជាក់ថាក្រុមសហគមន៍ស្រែធំកំពុងរៀបចំធ្វើពាក្យប្តឹងករណីនេះតាមផ្លូវតុលាការបន្តទៀតខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីពីខេត្តរតនគិរីឯនោះវិញមន្ត្រីសិទ្ធិមនុស្សខេត្តបានឲ្យដឹងថាក្រុមចៅ3នាក់ប្រើកំភ្លើងម៉ាអាការមួយដើមបានបាញ់រះជាច្រើនគ្រាប់ប្លន់យកប្រាក់ពីឈ្មួញទិញដំឡូងមីកាលពីវេលាម៉ោង 12:10 នាទីយប់នៅថ្ងៃទី22ខែមករានៅចំណុចជាប់ខាងលិចភូមិប៉ាអឃុំប៉ាតេស្រុកអូយ៉ាដាវក្រុមចៅប្លន់ទាំង3នាក់ត្រូវបានសមត្ថកិច្ចប៉ូលីសស្រុកចាប់ខ្លួនភ្លាមខណៈក្រុមចៅបាញ់រះទៅពលរដ្ឋនិងសមត្ថកិច្ចប៉ូលីសរហូតអស់គ្រាប់អធិការប៉ូលីសស្រុកអូយ៉ាដាវលោកម៉ាវិចិត្រមានប្រសាសន៍បញ្ជាក់ថាក្រុមចៅប្លន់ទាំង3នាក់នោះ
មកពីស្រុកកំចាយនីខេត្តព្រៃវែងហើយពួកគេបានរៀបចំគម្រោងប្លន់ឈ្មួញទិញដំឡូងមីដើម្បីយកប្រាក់លោកថាក្រុមចៅប្លន់នេះគឺជាមុខសញ្ញាដែលសមត្ថកិច្ចកំណត់ដើម្បីរកចាប់ខ្លួនក្នុងអំពើប្លន់បានសម្រេចជន3នាក់ហ្នឹងឲ្យម្នាក់ហ្នឹងចូលជាដៃទៅទេដល់ទី2បានប្រើប្រាស់អាវុធទី3អ្នកជនទី3មើលផ្លូវចូលទៅបាញ់ហើយរុករើនៅក្នុងផ្ទះដែលម្ចាស់ផ្ទះគាត់ភ័យពេកគាត់បានបកកាតាបលុយចំនួន$3,200ហ្នឹងទៅក្នុងប្រយ័ត្នទីទៅវារកក្នុងផ្ទះអត់ដល់អញ្ចឹងមកវិញវាអត់មានអីវាវាយបន្ទួលម៉ូតូកំតិចចានឆ្នាំវាមកបាញ់4គ្រាប់ចំកង់ឡានដែលគាត់ដឹកដលងហ្នឹងនៅក្នុងផ្ទះហ្នឹងណាមានកបកកទុះមានអីនៅហ្នឹងហើយអ្នកដែលត្រូវគេចាប់ខ្លួនពីបទប្លន់នោះមានឈ្មោះសៀនភឿនអាយុ27ឆ្នាំឈ្មោះលីកឹមហុងអាយុ24ឆ្នាំនិងឈ្មោះសៀនជាងអាយុ35ឆ្នាំលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV អាស៊ីសេរីរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុតពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងតាមដានស្ដាប់សេចក្តីរាយការណ៍នានារបស់យើងជាបន្តទៅទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះជាដំបូងយើងនឹងមានបទវិភាគថាតើរវាងបកកាន់អំណាចនិងបកប្រឆាំងបកណាមួយដែលត្រៀមប្រើយុទ្ធសាស្ត្រហិង្សាសហគមន៍ខ្មែរកម្ពុជាក្រោមខកចិត្តចំពោះរដ្ឋាភិបាលកម្ពុជាដែលបានបដិសេធសំណើរបស់អង្គការសមាគមខ្មែរកម្ពុជាក្រោមក្នុងការស្នើសុំធ្វើអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមដោះលែងព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមដែលត្រូវតុលាការវៀតណាមកាត់ទោសសេចក្តីរាយការណ៍អំពីការបន្តទាមទារឡើងប្រាក់ខែគោល$160របស់សហជីពតំណាងកម្មករហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រីបទវិភាគបាទលោកនាងជាទីមេត្រីមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាកាលពីថ្ងៃទី14ខែមករាត្រូវបានសាលាដំបងរាជធានីភ្នំពេញក៏ហៅឲ្យចូលបំភ្លឺក្នុងបទចោទញុះញង់ឲ្យប្រជាពលរដ្ឋប្រព្រឹត្តអំពើហិង្សានិងបង្កអសន្តិសុខសង្គមការកោះហៅនេះបណ្ដាលមកពីមេដឹកនាំទាំងពីរដឹកនាំបាតកម្មទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារដំឡើងប្រាក់ខែគោលកម្មករឲ្យបាន$160ក្នុងមួយខែ4ថ្ងៃបន្ទាប់ពីមេបកប្រឆាំងឡើងតុលាការលោកហ៊ុនសែនបានអំពាវនាវវិញម្ដងលោកបានប្រកាសឲ្យពលរដ្ឋគាំទ្របកកាន់អំណាចក្រោកឈរឡើងដើម្បីត្រៀមខ្លួនទប់ទល់នឹងបកប្រឆាំងតើរវាងបកកាន់អំណាចនិងបកប្រឆាំងបកណាមួយដែលត្រៀមប្រើយុទ្ធសាស្ត្រហិង្សាលោកវ៉ាន់វិចារមានបទវិភាគមួយពីបញ្ហានេះជូនលោកអ្នកនាងតាមវចនានុក្រមរបស់សម្ដេចសង្ឃជួនណាតបានបញ្យល់ថាអំពើហិង្សាមានន័យថាការបៀតបៀនការពារធាការធ្វើអាក្រក់រកគ្នាការធ្វើទុកដាក់គ្នាបើពិនិត្យមើលសារនយោបាយរបស់មេបកប្រឆាំងទាំងលោកសំរងស៊ីនិងលោកកឹមសុខាសុទ្ធតែថ្លែងដោយប្រយ័ត្នប្រយែងដោយនៅកន្ទុយឃ្លានីមួយៗបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិប្រកាន់យកជំហរអហិង្សានិងប្រកាសបដិសេធសមាជិកទាំងឡាយណាដែលប៉ុនប៉ងប្រើប្រាស់ហិង្សាប្រឆាំងនឹងរដ្ឋាភិបាលប៉ុន្តែលោកសំរងស៊ីធ្លាប់ត្រូវបានអង្គការសិទ្ធិមនុស្សរិះគន់អំពីពាក្យសម្ដីរបស់លោកដែលប្រើពាក្យថាយួនថាពាក្យនេះអាចនាំឲ្យមានការរើសអើងលើជនអន្តរប្រវេសន៍វៀតណាមនិងជាការបន្ទោសទៅលើជាតិសាសន៍ដទៃចំពោះបញ្ហារបស់កម្ពុជាចំណែកឯលោកហ៊ុនសែនវិញលោកបានប្រើពាក្យដដែលថានឹងប្រើប្រាស់មធ្យោបាយគ្រប់បែបយ៉ាងដើម្បីការពាររដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិលោកក៏បានព្រមានឲ្យបកប្រឆាំងប្រយ័ត្នប្រយែងអំពីបាតដៃទី3ដែលអាចបង្កឲ្យមានអំពើហិង្សាកើតឡើងពេលបកប្រឆាំងធ្វើបាតកម្មទៀតផងកាលពីថ្ងៃទី18ខែមករាលោកហ៊ុនសែនបានលើកពីឧទាហរណ៍ពីការគប់គ្រាប់បែកចូលវងបាតកោរបស់ប្រទេសថៃដោយលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាក៏បារម្ភថាបញ្ហានេះអាចនឹងកើតមានបើសិនជាបាតកម្មរបស់បកប្រឆាំងនៅតែបន្តនោះលើសពីនេះទៀតលោកក៏មានប្រសាសន៍ច្រើនដងច្រើនសារព្រមមានពីការប្រើយុទ្ធសាស្ត្របន្លាជួបបន្លាឬយុទ្ធសាស្ត្របាតកម្មគ្រប់គ្រងប្រឈមនឹងបាតកម្មប្រឆាំងបាតកម្មប្រឈមគ្នាបែបនេះត្រូវបានគណៈបកប្រជាជនកម្ពុជាអនុវត្តម្ដងរួចហើយនៅឆ្នាំ1998ដើម្បីទប់ទល់នឹងបាតកម្មគណៈបកជាតិខ្មែររបស់លោកសំរងស៊ីកាលនោះអំពើហិង្សាបានបង្កឲ្យបាតកោទាំងសងខាងរងរបួសជាច្រើនអ្នកហើយថែមទាំងមានអ្នកបាត់ខ្លួនទៀតផងបើនិយាយពីសកម្មភាពនយោបាយវិញរាប់តាំងពីការបោះឆ្នោតរួចមកមេដឹកនាំគណៈបកសង្គ្រោះជាតិបានធ្វើបាតកម្មនិងជួបជុំទាំងតូចទាំងធំនៅទូទាំងប្រទេសជាច្រើនដងច្រើនសារថ្នាក់ដឹកនាំបកប្រឆាំងបានថ្លែងសារនយោបាយប្រមូលស្នាមមេដៃពលរដ្ឋ
ដង្ហែញ៉ាត់ដាក់ជូនឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានិងស្ថានទូតបរទេសមួយចំនួនក្នុងបាតកម្មរយៈពេល3អាទិត្យចុងក្រោយគណៈបកប្រឆាំងបានហែក្បួនតាមដងផ្លូវនានាទូទាំងរាជធានីភ្នំពេញប៉ុន្តែមេដឹកនាំគណៈបកសង្គ្រោះជាតិមិនបានបិទផ្លូវជាតិឬចូលកាន់កាប់ស្ថាប័នរដ្ឋណាមួយដោយបាតកម្មនៅបរទេសទេរដ្ឋាភិបាលក៏បានឆ្លើយតបវិញដោយបំបែកក្រុមបាតកោឲ្យចេញពីទីលាននៅថ្ងៃទី4ខែមករាហើយមេបកប្រឆាំងក៏មិនបានតបតឬស្ថិតនៅក្នុងទីលានប្រជាធិបតេយ្យប្រឈមនឹងកម្លាំងសន្តិសុខអាវខ្មៅប្រដាប់ដោយអាវុធគ្រប់ដៃឡើយការនៅស្ងៀមរបស់បកប្រឆាំងបណ្ដោយឲ្យកម្លាំងអាជ្ញាធររបស់សាលារាជធានីភ្នំពេញគ្រប់គ្រងនឹងបោះសម្អាតទីលានប្រជាធិបតេយ្យនេះក៏ត្រូវរងការរិះគន់ពីមតិមួយចំនួនចាត់ទុកថាជាទង្វើកំសាករបស់មេបកប្រឆាំងប៉ុន្តែគេពិបាកស្មានថាបើតំណាងរាស្ត្រគណៈបកប្រឆាំងទាំងអស់ចូលកាន់ទីលានប្រជាធិបតេយ្យនៅពេលដែលសមត្ថកិច្ចបង្ក្រាបតើអំពើហិង្សាអាចកើតមានឬអត់នោះគណៈបកសង្គ្រោះជាតិបានត្រឹមតែចេញសេចក្តីថ្លែងការណ៍មួយអំពាវនាវឲ្យអ្នកគាំទ្រស្ងប់ស្ងាត់តែប៉ុណ្ណោះឥឡូវនេះមុនអ្នកស្ដាប់អាចពិនិត្យមើលពីសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជាវិញម្ដងនៅពេលដែលគណៈបកប្រឆាំងប្រកាសធ្វើបាតកម្មជារៀងរាល់ថ្ងៃគណៈបកកណ្ដាលអំណាចមិនបានបញ្ចេញសាច់ដុំឬរារាំងការជួបជុំទេរដ្ឋាភិបាលគ្រាន់តែបញ្ជូនកម្លាំងសម្ងាត់ទៅតាមដានពីសកម្មភាពនិងថតយករូបភាពដែលគណៈបកសង្គ្រោះជាតិធ្វើបាតកម្មប៉ុណ្ណោះនៅចុងខែធ្នូឆ្នាំ2013លោកហ៊ុនសែនបានព្រមានបកប្រឆាំងឲ្យប្រុងប្រយ័ត្នចំពោះបាតដៃទី3នៅពេលដែលលោកទៅចូលរួមប្រជុំសភានិងមុនពេលដែលលោកទៅបំពេញបេសកកម្មនៅវៀតណាមត្រឡប់ពីវៀតណាមវិញលោកហ៊ុនសែនទំនងជាមិនសនុកចិត្តទេដោយសារតែកម្លាំងកម្មករស្ទើរទូទាំងប្រទេសបានផ្ទុះកោតកម្មព្រមគ្នាដើម្បីទាមទារឡើងប្រាក់ខែឆ្លើយតបនឹងបាតកម្មបែបនេះរដ្ឋាភិបាលបានចាប់ខ្លួនមេបាតកោចំនួន3នាក់រួមមានលោកវ៉ាន់ពៅលោកថេងសាវឿននិងលោកច័ន្ទពុទ្ធិស័កការចាប់ខ្លួនមនុស្សទាំង3រូបនេះប្រៀបបានដូចជាចាប់មេតបធំរបស់បាតកោយ៉ាងដូចនេះដែរឬអាចនិយាយបានថាជាការផ្ដាច់ជីបចរមួយផ្នែករបស់ក្រុមអ្នកតវ៉ាមិនតែប៉ុណ្ណោះរដ្ឋាភិបាលបានប្រើប្រាស់កម្លាំងចុះវាយបង្ក្រាបកម្មករដែលកំពុងតែធ្វើកោតកម្មនៅផ្លូវវែងស្រេងកាលពីថ្ងៃទី2ខែមករាការវាយសម្ពងបញ្ចេញកំហឹងកម្មកររួចហើយសមត្ថកិច្ចមិនបានពន្លត់ភ្លើងកំហឹងយុវជនដែលកំពុងតែខឹងសម្បាទេរយៈពេល1ម៉ោងក្រោយពីក្រុមយុវជនឈាមរាវឈឺឆ្អាលនឹងអំពើអយុត្តិធម៌ប្រកាសតតាំងនឹងក្រុមសមត្ថកិច្ចដែលបានប្រើប្រាស់ហិង្សាលើពួកគេគ្មានឡើយការចរចាគ្មានឡើយការដាក់អសានវ៉ាតគឺមានតែការប្រើប្រាស់ហិង្សាបំបែករហូតឈានដល់ការប្រើប្រាស់កំភ្លើងស្វ័យប្រវត្តិបាញ់លើវងអ្នកតវ៉ាហេតុការបាញ់សម្លាប់មនុស្សចំនួន5នាក់របួសជាច្រើនអ្នកនៅលើផ្លូវវែងស្រេងនេះហើយដែលជាមូលហេតុដ៏ស័ក្តិសមមួយនាំឲ្យអាជ្ញាធរក្រុងភ្នំពេញវាយបំបែកសម្បុកបាតកោនៅទីលានប្រជាធិបតេយ្យមិនថាតែបាតកម្មទេសូម្បីតែការជួបជុំរបស់សង្គមស៊ីវិលនិងពលរដ្ឋដែលមានបញ្ហាដីធ្លីក៏ត្រូវរដ្ឋាភិបាលចាត់ទុកជាខ្មាំងដែលបង្កអសន្តិសុខដល់សង្គមដែរកម្លាំងសន្តិសុខសាលារាជធានីភ្នំពេញមិនខ្លាចទេនឹងការប្រើប្រាស់ដំបងឆក់ខែលវាយបំបែកនិងចាប់ខ្លួនអ្នកតវ៉ាយកទៅដាក់ឃុំរាប់ម៉ោងរួចធ្វើកិច្ចសន្យាហើយដោះលែងរួចខ្លួនវិញការធ្វើបែបនេះមិនខុសអីពីការចាប់ព្រៀបដាក់ទ្រង់ហើយលែងវិញយកបុណ្យថតដាក់ទូរទស្សន៍បង្អួតអ្នកស្រុកឡើយចុងក្រោយនេះយើងអាចងាកមកតាមដានការត្រៀមជើងព្រោះរបស់គណៈបកទាំងពីរវិញម្ដងគណៈបកប្រឆាំងប្រហែលជាមិនមានឡើយនឹងការត្រៀមយុទ្ធសាស្ត្រប្រើប្រាស់ហិង្សាព្រោះថាសមាជិកគាំទ្រគណៈបកនេះភាគច្រើនជាជនស៊ីវិលអ្នកមានបញ្ហាដីធ្លីអ្នករងនៅអំពើអយុត្តិធម៌សង្គមហើយអ្នកខ្លះឈឺចាប់នឹងការរំលោភបំពានផ្សេងៗសមាជិកមួយចំនួនធំជាអ្នកមានជីវភាពក្រីក្រមិនមានអំណាចហើយមិនមានអាវុធនៅក្នុងដៃអ្នកគាំទ្របកនេះអាចត្រៀមដុំថ្មនិងដបសាំងបើសិនណាពួកគេចង់ប្រយុទ្ធមែនប៉ុន្តែมันអាចធ្វើទៅបានទេបើសិនជាពួកគេហ៊ានប្រើហិង្សាគឺខុសច្បាប់ហើយកម្លាំងប្រដាប់អាវុធរដ្ឋាភិបាលនឹងវាយបង្ក្រាបបាញ់សម្លាប់ហើយអ្នកដឹកនាំតវ៉ានឹងត្រូវតុលាការកម្ពុជាកាត់ទោសតាមច្បាប់រីឯបកកណ្ដាលអំណាចវិញមានយុទ្ធសាស្ត្ររួចជាស្រេចទាំងទុនទាំងរឹងគណៈបកប្រជាជនកម្ពុជាមានអំណាច3នៅក្នុងដៃរួមទាំងកងកម្លាំងប្រដាប់អាវុធអមដោយអាវុធទំនើបគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងអំពើហិង្សាគ្រប់ប្រភេទមិនតែប៉ុណ្ណោះរដ្ឋាភិបាលបានត្រៀមកម្លាំងមួយឈុតទៀតគឺកម្លាំងសន្តិសុខសាលារាជធានីភ្នំពេញនិងកម្លាំងស្លៀកពាក់ស៊ីវិលដើម្បីចាត់ការរាល់ការតវ៉ាកម្លាំងមានប៉ុណ្ណឹងហើយប៉ុន្តែអាវុធវិញក៏មិនធម្មតាដែរកំភ្លើងដំបងឆក់ខែលដំបងខ្លីគ្រាប់បែកផ្សែងឡានទឹកសុទ្ធតែបានត្រៀមរួចជាស្រេចបើសិនជាប៉ូលីសធ្វើមិនឈ្នះគេបញ្ចេញទាហានមិនឈ្នះបញ្ចេញកងកម្លាំងពិសេសហើយស្ថិតក្រោមបញ្ជាផ្ទាល់របស់លោកហ៊ុនសែនចូលប្រយុទ្ធតែម្ដងដោយដែលគេធ្លាប់បានអនុវត្តពីមុនមកនៅទីបំផុតរដ្ឋាភិបាលអាចថ្លែងស្គាល់ទោសបកប្រឆាំងនិងប្រាប់អន្តរជាតិថា
នេះជាការប្រើប្រាស់កម្លាំងស្របច្បាប់ដើម្បីការពាររដ្ឋធម្មនុញ្ញហើយលោកហ៊ុនសែនអាចនឹងសម្រេចគោលបំណងក្នុងការជីកស្មៅជីកទាំងឬកោះរំលើងអ្នកប្រឆាំងនឹងលោកឲ្យអស់តែម្ដងក៏ប៉ុន្តែស្មៅនៅតែជាស្មៅមិនងាយនឹងធ្វើឲ្យផុតពូជបានទេជាពិសេសស្មៅខ្ចីដែលទើបនឹងដុះដាលកាន់តែខ្លាំងនាសម័យនេះអាចនឹងពិបាកទ្រាំក្នុងការប៉ុនប៉ងកំទេចខ្លួនពួកគេអាចងើបតតាំងវិញហើយពេលនោះអ្នកសារព្រោះខ្យល់អាចទទួលផលវិញជាព្យុះសង្គ្រាខ្ញុំវ៉ាន់វិចាវត្ថុអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីសហគមន៍ខ្មែរកម្ពុជាក្រោមសម្ដែងការខកចិត្តនិងអស់សង្ឃឹមយ៉ាងខ្លាំងចំពោះជំហររបស់រដ្ឋាភិបាលកម្ពុជាដែលបានបដិសេធសំណើរបស់អង្គការសមាគមខ្មែរកម្ពុជាក្រោមក្នុងការស្នើសុំអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមដោះលែងព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមដែលត្រូវតុលាការវៀតណាមកាត់ទោសក្រសួងការបរទេសកម្ពុជាបានលើកឡើងថាគេមិនអាចធ្វើអន្តរាគមន៍ចំពោះការស្នើសុំនេះបានទេព្រោះវាជាការរំលោភចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសវៀតណាមក៏ប៉ុន្តែអ្នកច្បាប់និងអង្គការសង្គមស៊ីវិលមួយចំនួនថាវាមិនមែនជាការរំលោភកិច្ចការផ្ទៃក្នុងនោះទេសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកយាងសុជាមេតានៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី21ខែមករាសហគមន៍ខ្មែរកម្ពុជាក្រោមបានលើកឡើងថាខ្លួនមានការសោកស្ដាយយ៉ាងខ្លាំងហើយមិនអាចទទួលយកការឆ្លើយតបរបស់ក្រសួងការបរទេសកម្ពុជាបានឡើយអង្គការសមាគមខ្មែរកម្ពុជាក្រោមកាលពីចុងខែតុលាឆ្នាំ2013បានស្នើទៅក្រសួងការបរទេសកម្ពុជាជួយអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមដោះលែងជាបន្ទាន់ប្រសង់និងពលរដ្ឋខ្មែរក្រោមដែលត្រូវតុលាការប្រជាជនវៀតណាមខេត្តឃ្លាំងឬវៀតណាមហៅថាសុកត្រាំងកាត់ទោសឲ្យជាប់ពន្ធនាគារពី10ខែទៅ6ឆ្នាំកាលពីខែឧសភានិងខែកញ្ញាឆ្នាំ2013ដោយចោទពីបទបំផ្លាញសណ្ដាប់ធ្នាប់សាធារណៈនិងរត់ទៅក្រៅប្រទេសដើម្បីប្រឆាំងរដ្ឋាភិបាលវៀតណាមប៉ុន្តែអង្គការសមាគមខ្មែរកម្ពុជាក្រោមថាតុលាការវៀតណាមកាត់ទោសខ្មែរក្រោមដោយសារពួកគាត់តវ៉ាឲ្យមានការសាងសង់សាលារៀនភាសាខ្មែរក្នុងវត្តនៅក្នុងលិខិតឆ្លើយតបទៅអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅថ្ងៃទី17ខែមករាក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាពលរដ្ឋខ្មែរកម្ពុជាក្រោមរស់នៅវៀតណាមគឺជាពលរដ្ឋវៀតណាមដែលស្ថិតក្នុងការគ្រប់គ្រងរបស់ច្បាប់វៀតណាមលិខិតដដែលលើកឡើងថាកម្ពុជានិងវៀតណាមជាប្រទេសមានអធិបតេយ្យភាពរៀងៗខ្លួនហើយរដ្ឋាភិបាលកម្ពុជាអនុវត្តយ៉ាងម៉ឺងម៉ាត់នៅគោលនយោបាយមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃដូចនេះក្រសួងការបរទេសពុំអាចធ្វើអន្តរាគមន៍ទៅលើអ្វីដែលជាកិច្ចការផ្ទៃក្នុងរបស់វៀតណាមបានទេសេចក្តីថ្លែងការណ៍សហគមន៍ខ្មែរកម្ពុជាក្រោមបញ្ជាក់ថាយោងតាមច្បាប់អាណានិគមនិយមបារាំងដែលកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅវៀតណាមត្រួតត្រានៅឆ្នាំ1949ច្បាប់នេះមិនបានដកហូតសញ្ជាតិខ្មែរឬមានសាលក្រមពីតុលាការណាមួយលុបសញ្ជាតិខ្មែរពីប្រជារាស្ត្រខ្មែរដែលរស់នៅលើទឹកដីកម្ពុជាក្រោមឡើយចំណែកពលរដ្ឋខ្មែរក្រោមវិញត្រូវបានរដ្ឋាភិបាលវៀតណាមទទួលស្គាល់ថាជាសញ្ជាតិខ្មែរពេញលក្ខណៈច្បាប់ប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាបានអះអាងថាការឆ្លើយតបរបស់រដ្ឋាភិបាលយ៉ាងដូចនេះគឺធ្វើឡើងដើម្បីគេចពីការទទួលខុសត្រូវរបស់ខ្លួនប៉ុណ្ណោះហើយលោកថាបើដូច្នេះមែនរដ្ឋាភិបាលត្រូវលុបច្បាប់រដ្ឋធម្មនុញ្ញមាត្រា33ដែលមានចែងពីការគាំពៀរបស់រដ្ឋចំពោះប្រជាពលរដ្ឋខ្មែរតាមគ្រប់មធ្យោបាយការទូតនោះចោលទៅពាក្យថាខ្មែរនឹងស្ថិតនៅក្នុងច្បាប់របស់រាជាណាចក្រកម្ពុជាមិនមែនយើងធ្វើអីមិនបានអន្តរាគមន៍មិនបានពីគ្រប់សម័យកាលតាំងពីដើមមកគេទៅអន្តរាគមន៍ទៅពី79មកនេះទេដែលរដ្ឋាភិបាលយើងនឹងហាក់ដូចជាក្រមគំនិតរបស់យួនខ្លាចយួនមិនហ៊ាននិយាយប៉ះពាល់ដល់ខ្មែរក្រៅមិនហ៊ានជួយអន្តរាគមន៍នោះដូច្នេះការលើកឡើងនេះគឺមិនត្រឹមត្រូវទេសម័យបកូលណាក៏ធ្លាប់អន្តរាគមន៍អញ្ចឹងដែរជួយដល់ប្រជាពលរដ្ឋខ្មែរអញ្ចឹងដែររហូតដល់មានពុទ្ធសាសនាបដិរងនៅខាងនោះមករៀនសូត្រមានបញ្ជូនហៅថាអាហារូបករណ៍រៀនពីនោះមកនឹងទៀតគឺមានរំលោភអានឹងមុខទៅទៀតទីតាំងពីដើមមកគឺមានអញ្ចឹងទាក់ទងនឹងការលើកឡើងរបស់ក្រសួងការបរទេសប្រធានគណៈកម្មាធិការពង្រឹងវិស័យច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាបណ្ឌិតហៀងរិទ្ធីបានមានប្រសាសន៍ថា
រដ្ឋាភិបាលកម្ពុជាត្រូវតែមានកាតព្វកិច្ចធ្វើអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមលោកថាពលរដ្ឋខ្មែរក្រមនៅវៀតណាមជាអ្នកមានដើមកំណើតនៅទីនោះមិនមែនជាខ្មែរដែលត្រូវកម្ពុជាបញ្ជូនឲ្យទៅនៅក្រោមការគ្រប់គ្រងរបស់វៀតណាមនោះឡើយលោកថាអាស្រ័យហេតុនេះរដ្ឋាភិបាលកម្ពុជាមានសិទ្ធិយកចិត្តទុកដាក់ការពារនិងស្វែងរកយុត្តិធម៌ឲ្យពួកគាត់បណ្ឌិតហៀងរិទ្ធីអះអាងថាអន្តរាគមន៍របស់រដ្ឋាភិបាលកម្ពុជាជួយខ្មែរក្រមមិនអាចចាត់ទុកថាជាការរំលោភចូលកិច្ចការផ្ទៃក្នុងឬរំលោភលើអធិបតេយ្យភាពប្រទេសវៀតណាមនោះឡើយលោកថាអ្វីដែលខ្មែរក្រមស្នើនេះគឺក្នុងនាមជាអន្តរាគមន៍ផ្នែកមនុស្សធម៌និងក្នុងនាមជាខ្មែរដូចគ្នាព្រោះថាខ្មែរក្រមគឺជាខ្មែរហើយត្រូវបានការពារដោយច្បាប់កម្ពុជាមិនមែនជាការរំលោភទេបើសិនជាទីហោទៅយួនគេចាត់ជនជាតិយួនគ្នាទេយើងស្នើសុំទៅវារំលោភលើអធិបតេយ្យរបស់គេហើយតែប៉ុន្តែបើយួនចាត់ខ្មែរធ្វើបាបខ្មែរមិនមែនជាការរំលោភអធិបតេយ្យទេព្រោះនឹងជាខ្មែរជារបស់ខ្មែរនិតិហៅថាដើមកំណើតគឺជាខ្មែរហើយគេក៏មិនបានចូលជាតិយួនអីដែរគេនៅតែខ្មែរដដែលដោយសាររងគ្រោះបរាំងកាត់ទឹកដីនេះ21ខែក្រោយឲ្យទៅយួនតែប៉ុណ្ណោះបណ្ឌិតច្បាប់ដដែលក៏បានកត់សម្គាល់ដែរថាក្នុងរឿងខ្មែរក្រមនេះពេលខ្លះច្បាប់កម្ពុជាមិនបានអនុញ្ញាតតែរដ្ឋាភិបាលកម្ពុជាបែរជាអាចធ្វើបានទៅវិញយើងមើលឃើញហើយថារដ្ឋាភិបាលខ្មែរគេមានសារដឹងគុណអំពី7មករាស្ដីពីយួនជ្រៀតទានចូលមកទឹកដីកម្ពុជាហើយយើងប្រកាសថាកម្ពុជានិងវៀតណាមនឹងគឺបងប្អូនដល់គេគ្នាមើលណាស់អើយបានប៉ុន្តែត្រង់ជនជាតិខ្មែរខ្លួនយ៉ាងណាមិនចូលជុកលុបប្រសងចិនវិខនជាដើមប្រសងចិនវិខនគឺជាព្រះសង្ឃរបស់ខ្មែរកាន់សាសនាពុទ្ធហើយថាយើងបានបញ្ជូនខ្លួនព្រះសង្ឃឲ្យទៅយួនដាក់គុកក្នុងរដ្ឋធម្មនុញ្ញបានចែងថាការងាររទេសលួនជនជាតិរបស់ខ្មែរទៅឲ្យប្រទេសដទៃទៀតអាចធ្វើទៅបានលុះត្រាតែបាត់អនុញ្ញាតមានន័យថាច្បាប់រដ្ឋធម្មនុញ្ញអត់អនុញ្ញាតទេនាយកប្រតិបត្តិអង្គការការពារសិទ្ធិជនជាតិភេទតិចលោកអាងចន្ទរិតបានទទួលស្គាល់ថាខ្មែរក្រមពិតជាស្ថិតក្រោមច្បាប់និងក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវៀតណាមមែនប៉ុន្តែលោកថារដ្ឋាភិបាលកម្ពុជាត្រូវមានកាតព្វកិច្ចផ្លូវច្បាប់ក្នុងការការពារពួកគាត់លោកថាការឆ្លើយតបរបស់រដ្ឋាភិបាលកម្ពុជាដូចនេះវាហាក់ដូចជារដ្ឋាភិបាលកម្ពុជាកំពុងតែបោះបង់ពលរដ្ឋខ្មែរក្រមទាំងនោះចោលតែម្ដងច្បាប់ជាតិយើងបានចែងច្បាស់នឹងទាក់ទងនឹងការការពារនិងគាំពារពលរដ្ឋខ្មែរនៅក្រៅប្រទេសហើយជាក់ស្ដែងគឺពលរដ្ឋខ្មែរយើងខ្មែរក្រមដែលគាត់រស់នៅទីវៀតណាមគឺរដ្ឋាភិបាលកន្លងមកបានទទួលស្គាល់ហើយថាជាពលរដ្ឋខ្មែរច្បាប់រដ្ឋធម្មនុញ្ញមាត្រា33ក៏ដូចច្បាប់ជាតិទាំងមាត្រា2ដល់មាត្រា6ក៏បានចែងច្បាស់ដែរថាពលរដ្ឋខ្មែរដែលរស់នៅប្រទេសខាងក្រៅគឺជាពលរដ្ឋខ្មែរដូច្នេះការឆ្លើយតបរដ្ឋាភិបាលនឹងគឺមិនបញ្ជាក់ថារដ្ឋាភិបាលខ្មែរនឹងគឺការការពារដល់ពលរដ្ឋខ្លួនទៅតាមច្បាប់របស់ខ្លួនបានទេលោកអាងចន្ទរិតក៏សម្គាល់ថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នហាក់ដូចជាខ្លាចអំណាចរបស់រដ្ឋាភិបាលវៀតណាមលោកថានៅពេលដែលមានដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំវៀតណាមមកកម្ពុជាម្ដងមេដឹកនាំវៀតណាមតែងបានស្នើសុំរដ្ឋាភិបាលកម្ពុជាឲ្យជួយការពារផលប្រយោជន៍របស់ក្រុមហ៊ុនវៀតណាមឬជួយការពារពលរដ្ឋវៀតណាមដែលរស់នៅលើទឹកដីកម្ពុជាឬដែលកើតនៅលើទឹកដីកម្ពុជាហើយរដ្ឋាភិបាលខ្មែរតែងទទួលយកនៅសំណូមពរហើយជួយការពារតាមផ្លូវច្បាប់ប៉ុន្តែលោកថានៅពេលដែលខ្មែរក្រមនៅវៀតណាមមានបញ្ហារដ្ឋាភិបាលកម្ពុជាហាក់ដូចជាមិនហ៊ានជួយអន្តរាគមន៍ទៅវិញគាត់អាចធ្វើបានប៉ុន្តែវាមិនឃើញជាឆន្ទៈរបស់រដ្ឋាភិបាលទេព្រោះតាមការសង្កេតរបស់ខ្ញុំកន្លងមកដែលអង្គការសមាគមខ្មែរក្រមបានស្នើសុំទៅក្រសួងការបរទេសតាំងពីប្រហែលឆ្នាំកន្លងមកក៏ដូចជាថ្មីៗហ្នឹងគឺថាមិនមានឃើញថាឆន្ទៈរបស់រដ្ឋាភិបាលក្នុងការជួយដោះស្រាយទប់ស្កាត់នៅបញ្ហារបស់ខ្មែរក្រមទេដូច្នេះខ្ញុំគិតថាហាក់ដូចជាទុកឲ្យពួកគាត់ជាមនុស្សដែលត្រូវគេបោះបង់ចោលអង្គការសមាគមខ្មែរកម្ពុជាក្រមកាលពីថ្ងៃទី12ខែមករាពលគឺចំថ្ងៃដំណើរទស្សនកិច្ចមកកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីវៀតណាមវៀនតាន់យុងបានផ្ញើលិខិតជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើសុំលោកឲ្យលើកយកបញ្ហាកាត់ទោសប្រសង់និងពលរដ្ឋខ្មែរក្រមរួមទាំងបញ្ហាមួយចំនួនផ្សេងទៀតទៅពិភាក្សាផ្ទាល់ជាមួយលោកវៀនតាន់យុងប្រធានសហគមន៍ខ្មែរកម្ពុជាក្រមលោកថៃសិដ្ឋាដែលជាអ្នកសរសេរលិខិតជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍នៅថ្ងៃទី22មករាថាលោកមិនដឹងថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយកសំណើខ្មែរក្រមទៅពិភាក្សាជាមួយលោកវៀនតាន់យុងឬក៏យ៉ាងណានោះទេហើយលោកក៏មិនបានទទួលដំណឹងឆ្លើយតបពីមន្ត្រីរដ្ឋាភិបាលកម្ពុជាជុំវិញបញ្ហានេះនៅឡើយដែរលោកថៃសិដ្ឋាមានប្រសាសន៍ថាអង្គការសមាគមខ្មែរកម្ពុជាក្រមនឹងមិនដកថយចំពោះការទាមទារស្វែងរកដំណោះស្រាយឲ្យដោះលែងប្រសង់និងពលរដ្ឋខ្មែរក្រមឡើយលោកថាអង្គការសមាគមខ្មែរកម្ពុជាក្រមនឹងជួបប្រជុំគ្នាក្នុងពេលឆាប់ៗនេះដើម្បីចាត់វិធានការបន្តទៀតហើយលោកក៏សូមឲ្យរដ្ឋាភិបាលកម្ពុជាបញ្ជាក់ឲ្យបានច្បាស់ថាតើប្រជារាស្ត្រខ្មែរក្រមជាខ្មែរឬជាអ្វី
ខ្ញុំយាងសុជាមេតាវត្ថុអាស៊ីសេរីភ្នំពេញការទាមទារដំឡើងប្រាក់ខែរបស់កម្មកររោងចក្រកាត់ដេរបានស្ងាត់បន្តិចវិញក្រោយពីមានសកម្មភាពបង្ក្រាបរបស់អាជ្ញាធរទៅលើកម្មករកាត់ដេរនៅតាមផ្លូវវែងស្រេងកាលពីដើមខែមករាក៏ប៉ុន្តែការបដិសកម្មភាពទាមទារតាមដងផ្លូវមួយរយៈនេះមិនមែនជាការបញ្ចប់ការទាមទារឡើងប្រាក់ខែអបបរមាឬហៅថាប្រាក់ខែគោលពី$80ទៅ$160នោះឡើយសហជីពតំណាងកម្មករនៅតែទាមទារសូមឲ្យភាគីថៅកែរោងចក្រនិងភាគីរដ្ឋាភិបាលយល់ព្រមដំឡើងប្រាក់ខែឲ្យកម្មករបន្តទៀតដើម្បីឲ្យមានជីវភាពរស់នៅសមរម្យលោកកែវនិមលរាយការណ៍ព័ត៌មាននេះដូចតទៅការទាមទារឡើងប្រាក់ខែរបស់កម្មកររោងចក្រកាត់ដេរគឺជាការទាមទារដើម្បីមានប្រាក់ទិញអាហារចិញ្ចឹមជីវិតរស់នៅដើម្បីមានកម្លាំងធ្វើការនិងមានប្រាក់សម្រាប់បង់ថ្លៃផ្ទះចំណាយក្នុងជីវភាពដើម្បីរស់នៅបន្តធ្វើការងារមិនមែនជាការទាមទារឡើងប្រាក់ខែដើម្បីឲ្យមានប្រាក់សល់ដើម្បីសន្សំដូរឡានថ្មីឬសម្រាប់ចំណាយវិស្សមការនោះទេប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអាត់ធុនមានប្រសាសន៍នៅថ្ងៃទី22មករាថាកម្មកររោងចក្រកាត់ដេរកំពុងរងចាំលទ្ធផលនៃការចរចាឡើងវិញអំពីការឡើងប្រាក់ខែដើម្បីពួកគេបានទទួលប្រាក់គ្រប់គ្រាន់សម្រាប់ចំណាយក្នុងជីវភាពប្រចាំថ្ងៃខ្ញុំគិតថាបើសិនជារដ្ឋាភិបាលចាប់ផ្ដើមធ្វើការដោះស្រាយវិធានការទៅលើប្រាក់ឈ្នួលបរមានេះឲ្យបានកាន់តែលឿនកាន់តែល្អដើម្បីបញ្ចប់នៅបញ្ហាដែលកើតឡើងនៅក្នុងវិស័យឧស្សាហកម្មរបស់យើងនេះឲ្យបានលឿនពួកកម្មករនិយោជិតនេះកំពុងតែរងចាំនៅដំណឹងនឹងលទ្ធផលការងារនេះហើយយ៉ាងទៀតវាជាពេលមួយល្អបំផុតហើយដែលកម្មករបានចាប់ផ្ដើមចូលធ្វើការវិញហើយយើងធ្វើការចរចាគ្នាដោយសន្តិវិធីទៅយើងជៀសវាងដល់ពេលកម្មករឡើងកុតកម្មបាតកម្មវិញអានោះគឺថានាំឲ្យមានការលំបាកលោកអាត់ធុនបន្ថែមឲ្យដឹងថាការទាមទារឡើងប្រាក់ខែរបស់កម្មកររោងចក្រកាត់ដេរនេះដោយសារទំនិញឡើងថ្លៃជាប់ជានិច្ចហើយកម្មករធ្វើការក្នុងមួយថ្ងៃ8ម៉ោងគឺមិនសល់ប្រាក់សន្សំទេគឺមានតែជំពាក់គេក្នុងមួយខែម្នាក់ពី$20ទៅ$40ទៀតផងហេតុផលដែលយើងទាមទារដល់160ដោយសារតែរបាយការណ៍ស្រាវជ្រាវរបស់គណៈកម្មការត្រីភាគីមួយដែលត្រូវបង្កើតឡើង4គណៈកម្មការដែលដឹកនាំធំឬថាដោយក្រសួងការងារហើយនឹងជីម៉ាក់ហើយនឹងសហជីពហ្នឹងបានរកឃើញថាការចំណាយរបស់បងប្អូនកម្មករក្នុងម្នាក់ហ្នឹងគឺសម្រាប់អ្នកដែលធ្វើការហ្នឹងគឺថាដល់ទៅ$157និងទៅ$177តែឯកសារទី2ឯកសាររបស់លោកបណ្ឌិតខេមលីដែលគាត់ស្រាវជ្រាវដកស្រង់ចេញពីក្រសួងផែនការមកដល់បទដែលចេញដោយរដ្ឋាភិបាលហ្នឹងគឺគាត់រកឃើញថាកម្មករម្នាក់ហ្នឹងគឺថាតម្រូវការរបស់គាត់នេះគឺថា$164ទើបអាចចាយរកបានសម្រាប់ម្នាក់អញ្ចឹងគឺយោងលើឯកសារពីរនេះបូកផ្សំជាមួយនឹងស្ថានភាពកម្មករដែលលំបាកនៅតាមរោងចក្រសហគ្រាសហើយគាត់តែងតែស្នើឲ្យមានការតវ៉ាទាមទារដើម្បីឡើងប្រាក់ឈ្នួលឲ្យបានសមរម្យនោះព្រោះអញ្ចឹងគាត់រត់ចេញទៅស្រុកក្រៅគាត់ចេញពីវិស័យហ្នឹងអញ្ចឹងរួមទាំងហេតុផលទាំងពីរទាំង3ហ្នឹងហើយដែលយើងស្នើមានការផ្ដល់ប្រាក់ឈ្នួលនោះ$160ចំណែកលោកស្រីមុំញឹមប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវិជ្ជាភ័ណ្ឌកាត់ដេរកម្ពុជាមានប្រសាសន៍ថានៅពេលដែលមានការសិក្សារកឃើញថាកម្មកររោងចក្រកាត់ដេរមិនអាចរកបានដោយសារប្រាក់ខែទាបនេះហើយហេតុអ្វីបានជាគេនៅតែមិនព្រមដំឡើងប្រាក់ខែឲ្យកម្មករដើម្បីឲ្យកម្មករមានប្រាក់សម្រាប់ចំណាយទ្រទ្រង់ជីវភាពឲ្យបានសមរម្យថ្ងៃនេះគាត់ចូលឲ្យមិនស្ងប់ចិត្តទេអ្វីដែលគាត់ធ្វើទី1គាត់ចូលដល់ប្រាក់ខែទី2គាត់រងចាំពួកយើងចរចាការតវ៉ារបស់កម្មករដើម្បីសុំឡើងប្រាក់ខែគោលពី$80ទៅ$160របស់កម្មកររោងចក្រកាត់ដេរបានទទួលការបង្ក្រាបពីសំណាក់កងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលកាលពីថ្ងៃទី2និង3មករាការបង្ក្រាបនោះបណ្ដាលឲ្យមានមនុស្សស្លាប់5នាក់របួសជិត40នាក់និងត្រូវចាប់ខ្លួនចំនួន23នាក់កងកម្លាំងប្រដាប់អាវុធរបស់អាជ្ញាធរក៏មានរបួសមួយចំនួនដែរចំពោះការទាមទារឡើងប្រាក់ខែនេះលោកជាមុនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវនៅថ្ងៃទី22មករា
ក្នុងឱកាសខួប10ឆ្នាំនៃការបាញ់សម្លាប់លោកជីវជាថារដ្ឋាភិបាលមិនគួរបាញ់កម្មករដោយសារមូលហេតុគ្រាន់តែទាមទារឡើងប្រាក់ខែដើម្បីចិញ្ចឹមជីវិតនោះទេហើយរដ្ឋាភិបាលឈប់បង្ហូរឈាមកម្មករយើងអត់ចង់ឃើញគ្រាន់តែកម្មករទាមទារប្រាក់បៀវត្សដើម្បីរស់ហើយបម្រើការងារនៅក្នុងឧស្សាហកម្មកាត់ដេរនេះហើយមានការបង្ហូរឈាមពួកគាត់សូមឲ្យរដ្ឋាភិបាលប្រកាន់យកធម៌អហិង្សាឈប់បង្ហូរឈាមកម្មករទៀតទៅយើងអត់ចង់ឃើញទេលោកជាមនីកន្លងមកធ្លាប់ឲ្យដឹងថាការបង្ខំឲ្យកម្មករចូលធ្វើការវិញនោះមិនសូវបានផលទេពីព្រោះពួកគេមិនបានទទួលប្រាក់ខែគ្រប់គ្រាន់ដូច្នេះការបំពេញការងារនោះមិនសូវស្វាហាប់ដូចមុនឡើយទាក់ទងនឹងការឡើងប្រាក់ខែនេះដែរលោកហេងសួរអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានប្រសាសន៍នៅថ្ងៃទី22មករាថាការប្រជុំគណៈកម្មការស្រាវជ្រាវប្រាក់ឈ្នួលអបបរមាអាចធ្វើឡើងនៅដើមខែកុម្ភៈខាងមុខគណៈកម្មការនេះរដ្ឋាភិបាលបានប្រកាសបង្កើតឡើងក្រោយពីមានការបង្ក្រាបទៅលើការតវ៉ាទាមទាររបស់កម្មករសុំឡើងប្រាក់ខែកាលពីថ្ងៃទី31ធ្នូក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានជូនដំណឹងថាប្រាក់ខែគោលរបស់កម្មករកាត់ដេរត្រូវបានយល់ព្រមដំឡើងពី$80ទៅ$100ក្នុងមួយខែហើយចាប់អនុវត្តពីថ្ងៃទី1កុម្ភៈតទៅលោកវ៉ាន់ស៊ូអៀងប្រធានសមាគមនយោជករោងចក្រកាត់ដេរធ្លាប់ព្រមានថាបើសិនជាកម្មកររោងចក្រកាត់ដេរខ្មែរទាមទារឡើងប្រាក់ខែច្រើនពេកហើយមានបាតកម្មនិងកោតកម្មច្រើនពេកពួកនយោជកគេអាចរើទៅរកស៊ីនៅប្រទេសផ្សេងជាមិនខានទាក់ទងជាមួយការបង្ក្រាបនិងការទាមទារឡើងប្រាក់ខែរបស់កម្មកររោងចក្រកាត់ដេរនេះរដ្ឋាភិបាលបានសម្រេចបង្កើតគណៈកម្មការចំនួន3ក្នុងនោះមានគណៈកម្មការ1ទទួលបន្ទុកស្រាវជ្រាវប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងដែលមានលោកអបនាយករដ្ឋមន្ត្រីគាតឈុនជាអ្នកទទួលខុសត្រូវខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់ព័ត៌មានបញ្ចប់មេដឹកនាំគណៈបកសង្គ្រោះជាតិប្រកាសថានឹងធ្វើបាតកម្មជាបន្តទៀតមិនរាថយឡើយតែពួកគាត់កំពុងស្វែងរកការដាក់សម្ពាធបន្ថែមទៀតពីសហគមន៍អន្តរជាតិទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនដើម្បីធានាកុំឲ្យមានការបង្ក្រាបដោយហិង្សាទៅលើបាតុករលោកសំរងស៊ីប្រធានគណៈបកថ្លែងបែបនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃពុធគឺមួយថ្ងៃមុនពេលដែលលោកគ្រងចាក់ចេញពីកម្ពុជាទៅទ្វីបអឺរ៉ុបដើម្បីស្វែងរកការគាំទ្របន្ថែមទៀតពីសហគមន៍អន្តរជាតិដែលលោកអះអាងថាកំពុងតែដាក់សម្ពាធទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនហើយនោះតាមផែនការដែលគ្រោងទុកលោកសំរងស៊ីនឹងចេញដំណើរទៅទ្វីបអឺរ៉ុបនៅថ្ងៃប្រហ័សទី23មករានេះទាំងលោកសំរងស៊ីនិងលោកកឹមសុខាសុទ្ធតែបានអះអាងថាពួកលោកមិនកំសាកក្នុងបេសកកម្មតវ៉ារបស់ពួកគាត់ទេតែពួកលោកក៏មិនធ្វើឲ្យភ្លើងដែលលោកអះអាងថាមិនមែនក្រុមលោកអ្នកបង្កាត់នោះឲ្យឆេះរាលដាលកាន់តែធំនោះដែរបាទលោកនាងជាទីមេត្រីមានអង្គការសង្គមស៊ីវិលកម្ពុជានិងអង្គការអន្តរជាតិចំនួន181បានចេញសេចក្តីថ្លែងការណ៍រួមមួយថ្កោលទោសចំពោះការប្រើកម្លាំងហិង្សានិងកំណើនអំពើហិង្សាប្រឆាំងនឹងប្រជាពលរដ្ឋស៊ីវិលក្នុងពេលតវ៉ារឿងប្រាក់ខែគោលកាលពីដើមខែមករាអង្គការទាំងនេះក៏នឹងស្វែងរកអន្តរាគមន៍ពីអន្តរជាតិឲ្យតុលាការដោះលែងអ្នកជាប់ឃុំ23នាក់ហើយបើកឲ្យមានការស៊ើបអង្កេតច្បាស់លាស់មួយលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែត្រឹមនេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់vâng chúng ta vừa nói đến châu Á bây giờ quay trở lại châu Âu với hai cái cuộc cách mạng công nghiệp như là ông vừa nói tới đấy ạ thì cái sự thể khởi đầu ra sao thưa ông?
Thưa, tôi xin lấy hai thời điểm cho dễ nhớ về cái cuộc cách mạng công nghiệp đã làm thế giới đổi thay khác hẳn cái khoảng thời gian ngàn năm đằng đẵng trước đó. Thứ nhất là vào năm 1750 khi mà nhà phát minh và kỹ sư James Watt của xứ Scotland tại phía bắc của nước Anh chế tạo ra máy hơi nước đầu tiên để thay cho sức người, và từ đó ta mới có các cái loại dụng cụ cơ giới và tàu bè với công suất cao gấp bội. Thứ hai là vào năm 1870 khi Hoa Kỳ nối tiếp bằng cuộc cách mạng điện khí. Từ